សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅក្នុងបណ្ដាញសង្គម YouTube បាទពេលនេះយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយបាទព័ត៌មាននេះគឺមានចំណងជើងថាសូមជួយលោកពូក្តឹបផងលោកពូក្តឹបប្រាប់ថាចង់រស់នៅបន្តទៀតទោះបីជាក្នុងស្ថានភាពបែបណាក៏ដោយបាទលោកពូក្តឹបគាត់បាននិយាយបែបនេះបាទកាលពីប៉ុន្មានម៉ោងនេះមុននេះនៅក្នុងករណី Facebook របស់លោក K01 បានបង្ហោះវីដេអូពីស្ថានភាពជំងឺរបស់លោកពូក្តឹបដែលកំពុងតែសម្រាកនៅផ្ទះដោយសារតែលោកពូអស់សមត្ថភាពអស់លទ្ធភាពគ្មានប្រាក់ដើម្បីព្យាបាលតទៅមុខទៀតទេព្រោះតែការចំណាយលើការព្យាបាលត្រូវចំណាយអស់ដល់ទៅជាង $10,000ឯណោះគណៈពេលនេះលោកពូឃ្លោកដែលជាមិត្តរួមអាជីពក៏បានទៅសួរសុខទុក្ខលោកពូក្តឹបព្រមទាំងបាននាំយកថវិកាបន្តិចបន្តួចសម្រាប់ជួយទៅដល់ក្រុមគ្រួសាររបស់លោកពូក្តឹបផងដែរបើយោងតាមការសម្ភាសន៍ផ្ទាល់ជាមួយនឹងលោកពូក្តឹបប្រាប់ថាពេលនេះគ្រួសាររបស់លោកពូក្តឹបអស់លទ្ធភាពដើម្បីព្យាបាលហើយបើលោកផ្ទះតើកូនចៅទៅនៅឯណាដូចនេះគឺមានតែលើកដៃសូមអំពាវនាវទៅដល់សប្បុរសជនលោកអុកញ៉ាហុងពៀវលោកអុកញ៉ាទាវិចិត្រលោកអុកញ៉ាលេងនវត្រានិងលោកអុកញ៉ាជាច្រើនទៀតមេត្តាជួយទៅដល់លោកពូក្តឹបផងស្ថិតនៅក្នុងស្ថានភាពទ្រុឌទ្រោមលោកពូក្តឹបក៏បានប្រាប់ពីបានប្រាប់បន្តទៀតថាការដែលលោកពូនៅព្យាបាលនៅឯប្រទេសថៃនោះបានធូរស្បើយបន្តិចហើយតែដោយសារតែគ្មានលទ្ធភាពអាចបន្តការព្យាបាលទៀតបានទើបលោកពូនិងក្រុមគ្រួសារសម្រេចចិត្តមកស្រុកខ្មែរវិញការចំណាយថវិកាដែលកាលពីលោកពូទៅព្យាបាលនៅប្រទេសថៃប្រហែលថ្ងៃមុននេះលោកពូចំណាយអស់$6,000ហើយដូច្នេះលោកពូគ្មានប្រាក់ទៀតទេបាទខាងក្រោមនេះគឺជាលេខទូរស័ព្ទរបស់ក្រុមគូសាររបស់លោកពូក្តឹបដែលផ្ទាល់តែម្ដងបើសិនជាមានបងប្អូនសប្បុរសជនឬក៏សប្បុរសធម៌ណាដែលចង់ជួយទៅដល់គាត់ដើម្បីព្យាបាលជំងឺគាត់បន្តទៀតបាទដែលមាន3ខ្សែខ្សែទី1គឺ017 310 566មួយខ្សែទៀតគឺ093 93 10 12និងមួយខ្សែទៀតគឺ070 366 739បាទនេះគឺលោកពូក្តឹបដែលស្ថានភាពជំងឺគាត់ពេលនេះគឺគាត់គ្មានលទ្ធភាពនឹងព្យាបាលជំងឺឲ្យធូរធារបាទសំទោសឲ្យជាដូចដើមវិញបានទេដោយសារតែថ្លៃព្យាបាលគាត់បាននិយាយហើយគឺអស់10,000ជាងបាទប៉ុន្តែបើសិនជាគាត់លក់ផ្ទះគាត់គិតថាគាត់មិនអាចមានលទ្ធភាពធ្វើផ្ទះទិញផ្ទះឲ្យកូនចៅនៅបាននោះទេបាទអញ្ចឹងហើយគឺគាត់មានតែអំពាវនាវទៅដល់លោកអុកញ៉ាជាច្រើនហើយនិងសប្បុរសធម៌សប្បុរសជនជាច្រើនទៀតដែលមានចិត្តអាណិតទៅដល់រូបលោកសូមជួយលោកផងបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុណ្នេះក៏បង្វែររំប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2ដែលជាព័ត៌មានបន្តបាទព័ត៌មានទី2នោះគឺមានចំណងជើងថាសូមកោតសរសើរពូកុយទោះបីជាដើមមិនរួយក៏ឲ្យគេគ្រាដើម្បីទៅចូលរួមពិធីបុណ្យ7ថ្ងៃរបស់កញ្ញាខេមរៈស្រីពៅដែរបាទលោកពូកុយក៏ទៅទាំងឈឺតែម្ដងប្រិយមិត្តប្រកាសជាបានដឹងរួចមកហើយកាលពីល្ងាចមិញនេះគឺជាពិធីបុណ្យគម្រប់7ថ្ងៃរបស់កញ្ញាខេមរៈស្រីពៅត្រូវជាប្អូនមកកើតរបស់លោកសេរីមុនដែលប្រព្រឹត្តទៅនៅគេហដ្ឋានរបស់លោកសេរីមុននៅឯចំការព្រីងយ៉ាងណាមិញគេសង្កេតឃើញតារាជាច្រើនក៏ដូចជាមហាជនដែលមានវត្តមាននៅទីនោះដើម្បីចូលរួមរំលែកទុក្ខផងដែរក្នុងនោះអ្វីដែលកាន់តែកោតសរសើរនោះគឺលោកពូកុយទោះបីជាដើមមិនរួចក៏ឲ្យគេគ្រាដើម្បីទៅចូលរួមពិធីបុណ្យ7ថ្ងៃរបស់កញ្ញាខេមរៈស្រីពៅ
នេះគឺជាទឹកចិត្តដ៏កម្រមួយព្រោះតែចង់ចូលរួមនិងជួយរំលែកទុក្ខទៅដល់ក្រុមគ្រួសាររបស់លោកសេរីមុនផងដែរគួរបញ្ជាក់ផងដែរថាលោកពូកុយគឺទើបតែជួបគ្រោះថ្នាក់ចរាចរណ៍ប្រហែលជា2អាទិត្យកន្លងទៅនោះដោយរងរបួសដៃនិងឆ្អឹងជំនីផងដែរក្រោយពេលលោកត្រឡប់ពីសម្ដែងមកភ្នំពេញវិញបាទគឺលោកពូកុយក៏ទៅបុណ្យសពបុណ្យ7ថ្ងៃរបស់កញ្ញាខេមរៈសិរីពៅទាំងឈឺតែម្ដងបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី2ត្រឹមពេលនេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅអត្ថបទទី3ដែលជាអត្ថបទបញ្ចប់ផងដែរបាទលោកសវណ្ណរទ្ធីចេញមុខបកស្រាយក៏ដូចជាសំទោសក្រោយច្រឡំប្រើពាក្យក្នុងពិធីគម្រប់ខួប7ថ្ងៃរបស់កញ្ញាទេពប្រកបាទគឺគាត់បានច្រឡំថាជាបុណ្យរបស់ទេពប្រកបាទពេលនេះគាត់បានចេញមុខបកស្រាយហើយបាទប្រិយមិត្តប្រកាសជាបានដឹងរួចមកហើយកាលពីល្ងាចមិញនេះគឺជាពិធីបុណ្យគម្រប់7ថ្ងៃរបស់កញ្ញាខេមរៈស្រីពៅត្រូវជាប្អូនបង្កើតរបស់លោកខេមរៈស្រីមុនដែលប្រព្រឹត្តទៅនៅគេហដ្ឋានរបស់លោកស្រីមុននៅឯចំការព្រីងយ៉ាងណាមិញគេសង្កេតឃើញតារាតារាជាច្រើនក៏ដូចជាមហាជនដែលមានវត្តមាននៅទីនោះដើម្បីរួមរំលែកទុក្ខផងដែរទូយ៉ាងស្ទើរតែបណ្ដាសាព័ត៌មានក៏មានចោះទៅផ្ដិតយករូបភាពក៏ដូចជាធ្វើបទសម្ភាសន៍ផងដែរក្នុងនោះផងដែរគឺលោកសវណ្ណរទ្ធីដែលជាអ្នកសារព័ត៌មានរបស់ TV Facebook ខណៈលោកបានសម្ភាសន៍តារាជាច្រើននាខណៈមួយលោកបានសម្ភាសន៍លោកជីដាវីតក៏ដូចជាកញ្ញាទេពប្រកស្រាប់តែរំពេចនោះលោកក៏បាននិយាយថាក្នុងពិធីបុណ្យគម្រប់ខួប7ថ្ងៃរបស់កញ្ញាទេពប្រកមហាជនជាច្រើនគឺយល់ថាលោកច្រឡំទេណាមួយប្រហែលជាលោកហត់ច្រើនព្រោះសុខភាពលោកក៏មិនសូវប្រសើរដែរសម្រាប់ប៉ុន្មានថ្ងៃនេះក្រោយមកទៀតដើម្បីបញ្ជាក់នៅកំហុសឆ្គងទៅលើពាក្យពេចន៍សម្រាប់កញ្ញាទេពប្រកលោកក៏បានខលទៅសុំទោសជាច្រើនខណៈនោះកញ្ញាទេពប្រកនិយាយថាមនុស្សណាក៏មានកំហុសដែរគិតរឿងសប្បាយៗទៅបងលើសពីនេះទៅទៀតលោកសវណ្ណរទ្ធីបានបង្ហោះសារជាសាធារណៈផងដែរខ្ញុំនិងពួកគាត់ទាំងពីរនាក់រាប់អានគ្នាយូរមកហើយគាត់ទាំងពីរនាក់គឺគោរពខ្ញុំដូចជាបងប្រុសអញ្ចឹងថ្ងៃនេះខ្ញុំបាននិយាយខុសដោយកំហុសអចេតនាខ្ញុំក៏បានសុំទោសគាត់ទាំងពីរនាក់នៅក្នុងការផ្សាយផ្ទាល់រួចហើយតែដោយសារតែមួយរយៈពេលនេះពួកគាត់កំពុងតែផ្ទុះសង្គ្រាមរ៉េបពេញបណ្ដាញសង្គមទើបខ្ញុំនិយាយខុសដោយអចេតនាបន្តិចក៏មានគេយកមកកាត់បង្ហោះប្រងព្រឹត្តតែម្ដងមនុស្សអើយមនុស្សអង្គុយតែចាំចាប់តែកំហុសគេតែម្ដងម្តេចមិនព្រមរកក្តីសុខឲ្យខ្លួនឯងខ្លះផងទៅមុននេះបន្តិចខ្ញុំបានខលទៅនិយាយជាមួយគាត់ជុំវិញបញ្ហាដែលខ្ញុំនិយាយខុសដោយអចេតនានៅក្នុងពិធីបុណ្យគម្រប់ខួប7ថ្ងៃរបស់កញ្ញាខេមរៈស្រីពៅល្ងាចថ្ងៃទី30ខែមករាឆ្នាំ2019នេះបងស្រីទាំងបងទាំងពីរនាក់ថាបងកុំខ្វល់អីខ្ញុំដឹងថាបងនិយាយខុសដោយអចេតនាទេបងនៅតែជាបងប្រុសល្អរបស់ខ្ញុំកុំកាត់កុំខ្វល់បងបុព្រឹកកំពុងតែអង្គុយសោយពេញផ្ទះរឿងបងនិយាយខុសដោយអចេតនានោះអរគុណប្អូនទាំងពីរសម្រាប់ការរាប់អានបងរហូតមកងួនច័ន្ទដេវីតទេពប្រកបាទនេះគឺជាការបកស្រាយរបស់លោកសវណ្ណរទ្ធីនៃការដែលគាត់បាននិយាយច្រឡំឈ្មោះរបស់កញ្ញាទេពប្រកបាទគឺធ្វើឲ្យមហាជនជាច្រើននិងមានមនុស្សជាច្រើនយកទៅកាត់តដើម្បីឲ្យចាប់កំហុសគាត់ផងដែរបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទាំង3នេះត្រឹមប៉ុណ្ណេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់បើសិនជាខ្ញុំបាទមានកំហុសខុសឆ្គងត្រង់ណាដែលប្រើពាក្យអពេចក៏អានទៅមិនសមរម្យត្រង់ណាក៏សូមប្រិយមិត្តទាំងអស់ជួយខន្តីអភ័យទោសដល់ខ្ញុំបាទផងបាទពេលនេះខ្ញុំបាទក៏សូមអរគុណសូមគោរពលា